លោកនាយអគ្គស្នងការក្បាលជាតិគាត់យកចិត្តទុកដាក់ណា បាទ ជាពិសេសអាដាមសសខា លោកបានចំណាយពេលវេលាជួបគាត់ពីរដងហើយ តាំងខ្ញុំមក2ឆ្នាំនេះ ជួបនៅក្រសួងមហាផ្ទៃម្ដង ជួបនៅស្នងការនគរបាលរាជភ្នំពេញម្ដង។ ថ្មីថ្មីនេះ ក្រុមហ៊ុនដឹកម្ហូបគាត់ផ្សព្វផ្សាយអំពីការយល់ដឹង ឲ្យគាត់នឹងយកចិត្តទុកដាក់ការប្រើប្រាស់មធ្យោបាយដឹកម្ហូបដឹកអីនេះ ដើម្បីតម្រូវការអតិថិជនតែអីនេះ គឺគិតខ្លួនឯងជាចម្បងនិងអ្នកដទៃ តែនៅមួយចំនួនតូចនេះមិនទាន់យកចិត្តទុកដាក់ទេ។ ខាងដឹកម្ហូបនេះ ខ្ញុំយល់អ្នកដែលគាត់កំង គាត់ចង់បាននៅក្តៅក្តៅ គាត់ចង់បានហូរភ្លាម តែអ្នកដែលបម្រើសេវានេះត្រូវគិតថា ទី1 អនាគតខ្លួនឯង បើសិនជាបង្កគ្រោះថ្នាក់ចរាចរណ៍ តែខ្លួនឯងរបួសធ្ងន់ ខូចខាតមធ្យោបាយ ឬមួយបាត់បង់ជីវិត គឺខ្លួនឯងដែលអ្នកខាតបង់ និងក្រុមគ្រួសារខ្លួនឯង។ ចុះមកប្រព្រឹត្តភ្នែកប៉ុណ្ណឹង យើងបញ្យលហើយ យើងគោរពច្បាប់បន្តិចទៅ យើងបានសុខ ក្រុមគ្រួសារយើងសុខសប្បាយ ចំណូលមកទទួលបានជាប្រចាំថ្ងៃ។ ទី2 បើមិនប៉ះពាល់ខ្លួនឯង តែយើងនេះទៅប៉ះពាល់ដល់អ្នកដទៃ។ ឧទាហរណ៍ ស្តុបអធិភាពដែលគេឆ្លងកាត់ តែយើងមិនគោរពច្បាប់ គេកិច្ចយើងទៅប៉ះអ្នកដទៃ គេទៅជារឿងមួយដែលគេមិនគួរឲ្យកើត យើងអ្នកបង្ក យើងអ្នកបង្កឲ្យអ្នកដទៃរងគ្រោះ នេះជាកិច្ចការងារមួយដែលមិនគួរឲ្យមានទេ។ ទី2 pass up យើងឃើញហើយវីដេអូឃ្លីបឥឡូវនេះ គឺកាមេរ៉ាសុវត្ថិភាពរបស់សាលារីភ្នំពេញនៅគ្រប់ផ្លូវទាំងអស់។ ទី2 កាមេរ៉ាសុវត្ថិភាពរបស់ឯកជនជាបរដ្ឋនៅតាមដងផ្លូវ និងអង្គភាពផ្សេងផ្សេង គឺមានគ្រប់ដែលនៅតាមដងផ្លូវ គឺប្រកែកមិនបានទេ។ យើងចាប់យករូបភាពនឹងមក ហើយយើងឲ្យមន្ត្រីយើងចុះទៅមើលជាក់ស្ដែង ទើបយើងពិតជាមិនគួរឲ្យនឹងមានកើតឡើងទេ។ Pass app មួយចំនួនធំ គឺគាត់គោរពច្បាប់ចរាចរណ៍ល្អណាស់ ទាំងពីគាត់ធ្វើដំណើរអត់មានទៅទន្ទឹមគ្នាបាចែងទេ គាត់ទៅមួយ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 ជាជួរ គាត់ទុកចំណៃផ្លូវសិទ្ធិអធិភាពរបស់គាត់ និងផ្លូវអធិភាពរបស់ថ្មើរជើងនិងរថយន្ត។ តែមួយចំនួនតូច ដោយគាត់អត់យល់ គាត់ត្បល់ គាត់លូតឡានគេឈប់ គាត់ទៅជ្រៀត អត់ដឹងថា គាត់មិនទាន់ដឹងថាម៉ូតូគាត់កង់3ហ្នឹងទៅតឹងប្រមាណបដោយប្រមាណផង ព្រោះពីមុខវាតូច គាត់ត្បល់ទៅមកជាប់អាកដាល ហើយទៅខូចទ្រព្យសម្បត្តិអ្នកដទៃ។ ទី2 គាត់បត់អត់ដឹងប្រយ័ត្នបដោយទេ។ ទី3 គាត់ជិះចូលទៅមុខឡានគេ។ ទី4 ផ្លូវប្រជ្រះ ផ្លូវ one way គាត់ចូលទៅផ្លូវមួយខាង។